ពីការជើងតែមិនពីការចិត្តរោគស៊ីសុចរិតចិញ្ចឹមប្រពន្ធកូនទាំងកាយទ្រុឌទ្រោមបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលបរិមាណអ្នកទូគាត់ពីការជើងនិងយ៉ាងណាក៏ដោយគាត់មិនពីការចិត្តទេគាត់រោគស៊ីប្រកបដោយសមាជីវៈកំឡុងកាយកំឡុងចិត្តរបស់គាត់ប្រឹងប្រែងដើម្បីកូននិងភរិយាដោយមិនសុខចិត្តលើកដៃសុំអ្នកណាឡើយជាពិសេសប្រឹងប្រែង យ៉ាងយកចិត្តទុកដាក់ជាមួយនឹងកិច្ចការងាររស់នៅប្រកបដោយការសប្បាយរីករាយនិងមានសុភមង្គលជាមួយនឹងក្រុមគ្រួសារកំពុងតែអូររ៉តេអេតចៃនៅក្រោមកម្ដៅថ្ងៃក្ដៅហែងខ្លាំងដោយប្រើប្រាស់តែជើងម្ខាងនិងលើដៃឈើជ្រាន់ដៃម្ខាងកាន់ដែលបរោះរៀងស្គមមានតូចល្អិតមួយរូបបានរៀបរាប់ថា គាត់នឹងមានឈ្មោះស្រីវិរៈហើយមានមុខរបរជាអ្នកដើរទិញអេតចាយថែមទៀតផងបុរសដែលមានស្រុកកំណើតនៅខេត្តកណ្ដាលរូបនេះលោកបានរំលឹកថាលោកនឹងបានមករស់នៅទីក្រុងភ្នំពេញប្រមាណជាជាង 10 ឆ្នាំមកហើយដើម្បីស្វែងរកការងារធ្វើព្រោះតែជីវភាពខ្វះខាតនិងធ្លាក់ខ្លួនខ្លាចទៅជាជនពិការជើងមួយរូប ដំបងឡើយគឺលោកនឹងមានការងារជាអ្នករើអេតចៃនិងទិញអេតចៃនិងជើងឆាត់ស៊ីម៉ងត៍ឲ្យគេតែប៉ុណ្ណោះប៉ុន្តែក្រោយពីថៅកែចំពាក់លុយមិនព្រមសងបើកឲ្យលោកក៏មិនស្រេចលោកក៏បានសម្រេចចិត្តឈប់ធ្វើការនៅកន្លែងនោះហើយបានដើរសុំការងារគេថ្មីធ្វើពីថៅកែអេតចៃមួយរូប ដោយក្តីអាណិតស្រឡាញ់ថៅកែអេតចៃក៏បានអនុញ្ញាតឲ្យសង់ខ្ទមតូចមួយនៅលើដីរបស់គាត់ដើម្បីស្នាក់នៅនិងប្រកបរបរនេះវិញមិនតែប៉ុណ្ណោះគាត់នឹងក៏បានឲ្យខ្ចីរទេះនិងផ្ដល់លុយចំនួន 30,000 រៀលសម្រាប់ធ្វើដើមទុនរកស៊ីថែមទៀតផងលោកបានថ្លែងបន្ថែមថាក្រោយមកទៀតលោកនឹងក៏បានជួបនឹងប្រពន្ធរបស់លោក ដែលជាអ្នកទិញអេតចៃដូចគ្នាហើយក៏ទទួលបាននៅចំណងដៃកូនពីរនាក់នាក់ហើយបច្ចុប្បន្ននេះអ្នកទាំងពីរម្នាក់ហ្នឹងមានអាយុជាង 40 ឆ្នាំនិងម្នាក់ទៀតមានអាយុជាង 30 ឆ្នាំដែលពីរនាក់ប្តីប្រពន្ធនេះហើយកូនរបស់គាត់ដែលម្នាក់មានអាយុ 6 ឆ្នាំនិងម្នាក់មានអាយុ 3 ឆ្នាំដោយសារតែជីវភាពក្រីក្រខ្វះខាត រោគព្រឹកខ្វះលងាចរោគលងាចខ្វះព្រឹកពុំមានលទ្ធភាពបញ្ជូនកូនទៅសាលារៀននោះឡើយប៉ុន្តែថ្ងៃមួយដោយសារតែលោកអូររ៉តេអេតចៃដឹកកូនទៅជាមួយក៏មានសមាជិកអង្គការក្រៅរដ្ឋាភិបាលម្នាក់បានឃើញហើយក៏បានអនុញ្ញាតឲ្យកូនរបស់គាត់ចូលរៀនដោយឥតគិតថ្លៃនៅសាលារបស់អង្គការបុរស 38 ឆ្នាំខាងលើនេះលោកបាននិយាយថា នៅក្នុងមួយថ្ងៃលោកអាចរកចំណូលបានពី 5 ទៅ8,000 រៀលមួយនៅក្នុងមួយថ្ងៃហើយថ្ងៃខ្លះក៏អូររ៉តេះទៅទេមកផ្ទះវិញផងដែរលោកបានបញ្យល់ថាដោយសារតែឥឡូវនេះតម្លៃនៃការទិញអេតចៃគឺចុះថោកខ្លាំងម្ល៉ោះហើយមនុស្សភាគច្រើនហ្នឹងមិនសន្សំទុកដោយកាលពីមុនឡើយគឺភាគច្រើនពួកគាត់បោះចោល នៅក្នុងថង់សម្រាមតែម្ដងហើយចំពោះការលំបាកវិញរូបលោកនឹងមិនអាចដើរឆ្ងាយបាននោះទេព្រោះតែជើងរបស់លោកពីការម្ខាងជាទូទៅលោកអូរ៉តេះបានប្រមាណជា 200 ម៉ែត្ររួចត្រូវឈប់សម្រាកម្ដងទើបបន្តដំណើរទៅមុខទៀតពេលខ្លះរុញកាត់ភ្លៀងខ្យល់នឹងក្រោមកម្ដៅថ្ងៃក៏ដ៏ក្ដៅហែងហើយអ្វីដែលលំបាកជាងនេះទៅទៀតនោះ គឺពេលអូររ៉តេះឡើងទួលនឹងចោះទួលនឹងម្ដងម្ដងគឺលំបាកថ្មីត្បិតតែជីវិតពោពេញដោយការលំបាកបែបនេះក្តីក៏រូបលោកនឹងបានកំពុងតែការពារនិងប្រកបដោយការខិតខំប្រឹងប្រែងជិត 10 ឆ្នាំមកហើយដែរដើម្បីចិញ្ចឹមប្រពន្ធដោយមិនបានដើរសុំទានគេនោះឡើយលោកបានលើកឡើងថា ការដើរសុំទានគេគឺជាអ្វីដែលធ្វើឲ្យខ្មាស់គេហើយបច្ចុប្បន្ននេះ
Lô cùng phong tài sản nơi khốn tôm tội mùi, nơi khốn đầy lô rồi bỏ thả cái, ế chạy. Đã thất nơi khốn phong sân xóm cổ xóa mùi, xong cắt băng tùm phôn khăn bên chây nơi đi chết tình phân bình, chất bò rây phạm buồn rồi cài sập phạm buồn. Đối chân nó bỏ ra miền đi miền bản năng. Đảm bái tụi bàn ở bỏ ra miền thamay bằng thêm tiết xôm subscribe nâng lại.